យើងគួរតែធ្វើរបស់បុរាណដែរគ្រឿងសំបុរាណអត់ចោលតែយើងមើលទៅទៅយើងស្រាប់ទីយើងមើលខ្មុកមុខខ្មុកហ្នឹងមិនតិច100ឆ្នាំណា100ឆ្នាំឡើងលើអញ្ចឹងយើងមើលថាគ្រឿងសំហ្នឹងធ្វើពីអ្វីយើងយកអាហ្នឹងមកសិក្សាថាយើងចង់បានអូខេលក្ខណៈពីដើមគាត់មានរបស់គាត់រហូតមកដល់ឥឡូវយើងចង់ឲ្យក្មេងជំនាន់ក្រោយ20 30ឆ្នាំ100ឆ្នាំមើលទៅមុខទៀតយើងគួរតែអភិរក្សអារបស់ហ្នឹងទៅដោយសារយើងក៏ដឹងពីគុណគុណភាពគុណប្រយោជន៍របស់វាដែរថាវាអាចរក្សាបានប៉ុណ្ណាជាងរបស់ឥឡូវយើងមិនថារបស់ឥឡូវវាអន់ទេវាល្អដូចគ្នាយើងអាចរក្សាដូចអញ្ចឹងមួយផ្នែកបុរាណសម័យបុរាណមួយសម័យបញ្ចូលគ្នាកាលពីមុនខ្ញុំសម្ដែងរបាំប្រពៃណីបុរាណហើយមានរបាំមួយគឺរបាំសវណ្ណមច្ឆាគឺមានការពាក់មុខរបាំមុខខ្មុកហ្នឹងទៅប៉ុន្តែខ្ញុំសម្រាប់ខ្ញុំគឺពាក់សម្ដែងនៅតួកូនស្វាពាក់មុខរបាំងស្វារបៀបរពឹសអីហ្នឹងទេយើងពាក់របាំងហ្នឹងទៅយើងចេះតែស្រឡាញ់ទៅឃើញរបៀបថាយើងចង់ចេះធ្វើមុខធ្វើអីបន្ថែមថែមទៅណាមួយវាជាយើងចេះធ្វើក៏វាល្អដែរបើយើងបានអាចថែរក្សាប្រពៃណីរបស់យើងបុរាណរបស់យើងនៅរឿងខ្មុកស្មាច់ហ្នឹងព្រោះច្រើនអត់សូវមានអ្នកធ្វើច្រើនធ្វើច្រើនដែរគ្រាន់តែរបៀបអោមិនសូវពេលអ្នកខ្លះគេមិនសូវបញ្ចេញមិនសូវអីអីចឹងទៅក៏យើងចង់ស្វែងយល់ពីអានឹងដែរថែមពេលខ្ញុំទៅរៀនជាមួយគាត់ហ្នឹងគាត់លោកគ្រូឈ្មោះគាត់ឈ្មោះសាយសវណ្ណខេមរៈហើយយើងស្គាល់គាត់ដូចជាគាត់ friend ក្នុង Facebook របស់យើងទេយើងទៅសុំគាត់រហូតរៀនបានប្រហែលជាកន្លះឆ្នាំយើងចេះតែកន្លះឆ្នាំហ្នឹងវាមិនពេញកន្លះឆ្នាំទេយើងរៀនចាស់ចោះរក្សាយើងក៏រវល់ហើយណាមួយគាត់ជាធ្វើការនៅក្រុមហ៊ុនឯកជនដល់ពេលដល់យើងធ្វើទៅយើងអត់សូវមានពេលរហូតដល់គាត់បែកពីកន្លែងគាត់ចេញពីកន្លែងក្រុមហ៊ុនរបស់គាត់គាត់មកធ្វើនៅផ្ទះអញ្ចឹងយើងមានពេលយើងច្រើនជួបគាត់ដែរបាទសម្រាប់ខ្ញុំពេលធ្វើដំបងវាពិបាកណាស់យើងណាមួយយើងមិនអ្នកសូនរូបយើងមិនសិស្សសាលាសូនរូបទេយើងដូចខ្ញុំបញ្ជាក់ពីដើមអញ្ចឹងយើងអ្នករបាំទេគ្រាន់តែពេលខ្លះដំបងគឺខ្ញុំមានពុំពីគ្នាខ្ញុំគាត់មានពុំទៅក៏យើងសុំគាត់ជាលក្ខណៈធ្វើអាហ្នឹងទៅធ្វើយកពុំយកក្រងមកក៏យើងរៀនតម្លើងខ្លួនឯងយើងបៀកយើងខាត់យើងបន្ថែមគូឲ្យខ្លួនឯងអញ្ចឹងទៅគូទាំងវាចទាំងអីទៅយើងចេះព្យាយាមគូតែណាយូរយូរទៅវារៀងត្រង់ដែរគាត់តែយើងចំណាយពេលយូរអាហ្នឹងវាជាផលលំបាកមួយហើយណាមួយពេលខ្លះពិបាកគ្រឿងដែរខ្ញុំធ្វើចេញជារូបរាងអារម្មណ៍រំភើបមែនតើណាមានមុខសម្រាប់រងហើយឃើញកាលមុនអត់សូវថាជាលក្ខណៈយើងអត់សូវស្រឡាញ់ប្រហែលទេនិយាយមកនិយាយជារួមចង់បានសម្រាប់តែសម្ដែងរបស់យើងទេអញ្ចឹងណាហើយយើងដល់ពេលយើងធ្វើយូរយូរទៅក៏មានគេឌីលយើងដែរគេឌីលយើងចង់យើងឡើងទៅក៏យើងបែកកណិតធ្វើកាន់ខ្លាំងទៅយើងចាប់ដើមស្រឡាញ់ទៅហើយយើងចេះស្រាវជ្រាវធ្វើនេះធ្វើនោះស្វែងរកស្រាវជ្រាវតាមអូខេតាមគ្រូចាស់ចាស់ខ្លះគាត់និយាយចេះយើងចេះសួរឃើញគាត់យើងចេះសួរនាំទៅហើយយើងនៅមើលក្នុងសារមន្ទីរខ្លះថាអូខេជាគ្រឿងហ្នឹងគេធ្វើរបៀបម៉េចអីចឹងទៅយើងចេះចំណាយថវិការបស់យើងទៅទិញគ្រឿងយកមកធ្វើអង្គុយធ្វើខ្លួនឯងចឹងទៅយើងចងក្រងជារបស់យើងចឹងទៅដល់ពេលអ្នកផ្សេងគេអត់ដឹងថាយើងបណ្ណាគេគេជេររិះគន់យើងទៅសំបីដូចខ្ញុំនិយាយពីដើមចឹងប្រភពរបស់ខ្ញុំខ្ញុំគូរបៀបបុរាណព្រោះយើងទៅមើលក្នុងសារមន្ទីរហើយយើងមើលតាមរបៀបទាំងរូបថតបុរាណរូបថតចាស់ចាស់ហ្នឹងមានរូបរបស់យើងពីមុនហ្នឹងយើងមើលតាមហ្នឹងដល់ពេលគេយើងគូខុសគេវាជារឿងផ្សេងមួយចឹងទៅគេថាគេរិះគន់យើងដឹងថាយើងគូរបៀបមិនចេះគូអីចឹងចឹងទៅអាហ្នឹងវាជាភាពរិះគន់របស់គេមកលើយើងប៉ុន្តែយើងអត់មានខ្វល់ទេយើងមានផ្លូវក្រោយរបស់យើងយើងមានឯកសាររបស់យើងយើងអាចបង្ហាញគេពេលច្រើនអ្នកដែលគេរិះគន់ខ្ញុំគេគ្រាន់តែរិះហើយគេអស់ហើយគេអត់មានរិះគន់ឲ្យតទៅទៀតទេនៅពេលយើងធ្វើឲ្យគ្រាន់តែសារគេដឹងថាយើងមានអីនៅក្នុងហ្នឹងហើយយើងមានផ្លូវក្រោយរបស់យើងសម្រាប់មុខខ្ញុំធ្វើក៏ខ្ញុំជំរើសដែរមិនមែនមានតែក្នុងសារមន្ទីរមួយទេគឺយើងធ្វើមើលរូបឯកសារចាស់ចាស់ក្នុងវីដេអូរូបថតហើយយើងទៅមើលផ្ទាល់នៅសារមន្ទីរយើងយកមកយើងក៏យកវាមកមិចហើយយើងមកធ្វើទៅថាអូខេយើងកំណត់ថាមុខស្វាហ្នឹងអាចធ្វើមកល្អអត់វាមើលទៅវាស្អាតមិនខ្លះគឺយើងយកតាមហ្នឹងមិនថាមិនអាចយកតែមួយបានដោយសារពីដើមមកមុខអត់មានដូចគ្នាទាំងអស់ទេមុខតាមគ្រូរៀងខ្លួនគាត់ធ្វើរបៀបនេះគាត់ធ្វើរបៀបនេះគាត់កែរបៀបនេះតាមរបស់គាត់អញ្ចឹងយើងអត់អាចថាអូខេយើងយកតាមមួយណាបានទេគ្រាន់តែយើងថាអូខេចំណុចរបស់លោកគ្រូនេះគាត់ស្អាតត្រង់នេះចំណុចលោកគ្រូនោះគាត់ស្អាតត្រង់នោះនៅក្នុងគំរូបុរាណរបស់ចាស់ពីដើមស្អាតបែបរបស់គាត់គឺយើងយកគំរូមួយមួយមកដាក់ចូលគ្នាទាំងអស់ហ្មងមិនចូលគ្នាវាសំខាន់បើចង់ឲ្យស្នាដៃយើងតបានរាប់ឆ្នាំឬរហូតដល់100ឆ្នាំដូចសាងសារមន្ទីរយើងគួរតែធ្វើរបស់បុរាណដែរគ្រឿងសំបុរាណអត់ចោលតែយើងមើលទៅយើងសារមន្ទីរយើងមើលមុខខ្មុកហ្នឹងមិនតិច100ឆ្នាំណា100ឆ្នាំឡើងលើអញ្ចឹងយើងមើលថាគ្រឿងសំហ្នឹងធ្វើពីអ្វី យើងយកអាហ្នឹងមកសិក្សាថាយើងចង់បានអូខេលក្ខណៈពីដើមគាត់មានរបស់គាត់រហូតមកដល់ឥឡូវយើងចង់ឲ្យក្មេងជំនាន់ក្រោយ20 30ឆ្នាំ100ឆ្នាំមើលទៅមុខទៀតយើងគួរតែអភិរក្សអារបស់ហ្នឹងទៅដោយសារយើងក៏ដឹងពីគុណភាពគុណប្រយោជន៍របស់វាដែរថាវាអាចរក្សាបានប៉ុណ្ណាជាងរបស់ឥឡូវយើងមិនថារបស់ឥឡូវវាអន់ទេវាល្អដូចគ្នាយើងអាចរក្សាដូចអញ្ចឹងមួយផ្នែកបុរាណសម័យបុរាណមួយសម័យបញ្ចូលគ្នាអញ្ចឹងយើងទុកហ្នឹងរហូតដល់តទៀតទៅថាអូខេរបស់ហ្នឹងប្រើបានរយៈពេលប៉ុណ្ណាយូរប៉ុណ្ណាយើងមានស្នាដៃហ្នឹងហើយកូនក្រោយជំនាន់ក្រោយគាត់អាចរៀនពីយើងតទៀតដូចពួកយើងរៀនពីគាត់អញ្ចឹងគាត់នឹងអាចទៅមានរបបកំហើយថ្មីមួយគាត់សម្រាប់អភិវឌ្ឍមុខខ្មុកនឹងតទៅទៀតបាទសម្រាប់ទៅថ្ងៃអនាគតគឺខ្ញុំចង់សំណូមពរឲ្យសិល្បករទាំងអស់រួបរួមគ្នាធ្វើបង្កើតមុខខ្មុកឲ្យល្អថែរក្សារបស់បុរាណបង្កើតថ្មីនិងអភិវឌ្ឍតទៅមុខកែច្នៃធ្វើម៉េចឲ្យខ្មុករបស់យើងរីកចម្រើនទៅមុខហើយនឹងលើឆាកអន្តរជាតិយើងតែងតែមានអ្វីថ្មីថ្មីយើងអភិរក្សផងយើងអភិវឌ្ឍផងយើងច្នៃប្រឌិតថ្មីផងនៅក្នុងផ្នែកសិល្បៈមុខស្មាច់នឹងឲ្យបានទូលំទូលាយហើយនឹងសំណូមពរដល់សិល្បករយើងកុំគិតថាអូមានតែអញនៅក្នុងហ្នឹងចេះតែអញអីតែអញគឺយើងធ្វើថាចែកម្លែកទៅគ្នាទៅវិញទៅមកទៅទាំងសិស្សប្អូនទាំងសិស្សស្បងដើម្បីធ្វើបង្កើតមុខខ្មុករបស់ខ្មែរយើងឲ្យកាន់ទូលំទូលាយហើយស្អាតមានសោភ័ណភាពដែលយើងដែលបរទេសមើលទៅគេអាចស្គាល់ថាអូនេះរបស់យើងនោះរបស់គេបែងចែក